Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Tetau nang trop sambat ដែលត្រូវជាប់ zakat នៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមគឺមានដូចខាងក្រោមនេះទី1គឺជាប្រភេទសត្វពាហនៈសត្វពាហនៈកាលនេះគឺសំដៅទៅលើសត្វអ៊ុនតាគ្រប់ប្រភេទរបស់វាសត្វគោឬក្របីឬក៏សត្វពពែនិងសត្វចៀមនេះជាសម្បត្តិទី1ត្រាប់សម្បត្តិទី1ដែលច្បាប់កំណត់ឲ្យចេញ zakat ពេលណាដែលវាគ្រប់លក្ខខណ្ឌរបស់វាដែលយោងទៅតាមប្រសាសន៍របស់ព្រះជករៃមូហាម៉ាត់សល្លោះសាឡាំដែលលោកបានរំលឹកអំពីបុគ្គលដែលមានទ្រព្យសម្បត្តិប្រភេទជាប្រភេទសត្វពាហនៈនេះហើយហើយគាត់មិនព្រមចេញ zakat ទៅតាមការកំណត់របស់ច្បាប់ទេនោះគឺនៅថ្ងៃកិយាម៉ាត់គឺថ្ងៃបរលោកគាត់នឹងទទួលរងកម្មដោយសារបាបកម្មដែលគាត់បានឬក៏ដោយសារតែគាត់បំពានទៅលើច្បាប់នៃការហូតហ្សាកាត់នេះនៅក្នុងប្រសាសន៍មួយលោកបានមានប្រសាសន៍ថាម៉ាមីនសាហ៊ីបិលអ៊ីប៊ីលីម៉ាមីនសាហ៊ីបិអ៊ីប៊ីលិនវ៉ាឡាបករិនវ៉ាឡាហ្គនមិនឡាយូអាឌីហ្សាកាតហាអ៊ីឡាជាអាត់យោមលគីយ៉ាមាទីអអ៊ូឡមម៉ាកានាត់វ៉អិស្មានូتنطحه بقرونها وتطؤه بأزلافها كلما نفدت أخراها عادت عليه أولاها حتى يقضى بين الناس هذا ini membicarakan dalam kitab Muslim ที่ hadis dah sahih មានន័យថាម្ចាស់សត្វអ៊ុនតាឬក៏ម្ចាស់សត្វគោឬក៏ម្ចាស់សត្វពពែដែលគាត់មិនព្រមហូតហ្សាកាត់ឬក៏បំពេញកតាបកិច្ចហ្សាកាត់ចំពោះសត្វពាហនៈរបស់គាត់នៅពេលដែលវាគ្រប់លក្ខខណ្ឌហើយទេនោះដល់ថ្ងៃកិយាម៉ាត់គឺថ្ងៃបរលោកក្នុងចំណោមសត្វរបស់គាត់កាលនៅលោកីនេះសត្វណាដែលធំជាងគេសត្វណាដែលធាត់ជាងគេសំដៅទៅលើសត្វដែលមានកម្លាំងខ្លាំងនៅលើលោកីដែលកាលគាត់នឹងចាំនោះហើយគាត់មិនបានបំពេញកតាបកិច្ចហ្សាកាត់ទេនោះដល់ថ្ងៃកិយាម៉ាត់វានឹងជុលគាត់នឹងស្នែងរបស់វាហើយវានឹងជន់គាត់នឹងក្រចករបស់វាជើងរបស់វាហើយរាល់ពេលដែលវាតម្រង់ជួរដើម្បីធ្វើបាបម្ចាស់របស់វាដែលជាតនកម្មពីអល់ឡោះជាម្ចាស់ហើយនោះជើងមានន័យថាតម្រង់ជួរតនេះអាណាពេលដែលផុតអាមុខអផុតអាក្រោយគឺវាវិលមកម្សាទៀតមានន័យថាតម្រង់ជួរជុលជន់ម្ចាស់របស់វាតាមអ្វីដែលជាបទមជារបស់អល់ឡោះដែលជារូបភាពនៃតន្តកម្មជាងពេលដែលវាផុតជួររបស់វាទៅវាវិលមកសារថ្មីម្ដងទៀតគឺធ្វើអញ្ចឹងរហូតដល់ថ្ងៃដែលអល់ឡោះជាម្ចាស់កាត់ក្តីរវាងមនុស្សលោកអានឹងបានដឹងថាគាត់រួចខ្លួនឬក៏សបាបកម្មរបស់គាត់ប៉ុណ្្នឹងផុតឬក៏យ៉ាងម៉េចអានេះជាការងាររបស់គាត់នឹងអល់ឡោះពុទ្ធសែនជាម្ចាស់អញ្ចឹងនៅក្នុងសម្បត្តិទី1នេះដែលជាសត្វពាហនៈបុគ្គលដែលមិនបានបំពេញគឺគាត់នឹងរងកម្មដោយសារទ្រព្យសម្បត្តិរបស់គាត់នៅថ្ងៃបរលោកនេះគឺជាបទបញ្ជារបស់អល់ឡោះរបស់អ
អល់ឡោះជាម្ចាស់ហើយដោយអ្វីដែលនប៊ីសុសឡាមបានរំលឹកប្រាប់អំពីតនកម្មដែលគាត់នឹងទទួលប្រភេទទ្រព្យសម្បត្តិទី2ដែលជាប់សកម្មគឺលោហៈធាតុទាំងពីរលោហៈធាតុទាំងពីរកន្លែងនេះសំដៅទៅលើមាសនិងប្រាក់មានន័យថាមាសសុទ្ធឬក៏ប្រាក់ដួងប្រាក់សុទ្ធបើយ៉ាងនេះឬក៏របស់អ្វីមួយដែលវាជាសម្រាប់ជំនួសមាសនិងប្រាក់មានន័យថាដូចជារូបិយប័ណ្ណដែលយើងប្រើសពថ្ងៃនេះនៅតាមប្រទេសនីមួយៗនៅលើពិភពលោកចឹងគេមិនប្រើមាសនិងប្រើប្រាក់ទេផ្ទាល់ទេក៏ប៉ុន្តែគេប្រើរូបិយប័ណ្ណដែលជាក្រដាសសម្រាប់ជំនួសឲ្យតម្លៃមាសនិងប្រាក់អញ្ចឹងអានឹងក៏ត្រូវជាប់សកាត់ដែរកាលណាវាគ្រប់លក្ខខណ្ឌរបស់វាមិនមែនតែមាសទេចឹងរូបិយប័ណ្ណក៏ដោយក៏ត្រូវជាប់សកាត់ដែរកាលណាវាគ្រប់លក្ខខណ្ឌយើងឃើញថាអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងកូពីអល់កូរ៉ានដែលបង្ហាញអំពីលោហៈធាតុទាំងពីរនេះទ្រព្យសម្បត្តិទាំងពីរនេះមាសនិងប្រាក់នេះបើបុគ្គលណាឲ្យមិនព្រមធ្វើតាមបទបញ្ជារបស់អល់ឡោះទេបុគ្គលនោះនឹងត្រូវទទួលរងកម្មដោយសារទ្រព្យសម្បត្តិរបស់គាត់នៅលើលោកនេះអល់ឡោះបានមានបន្ទូលថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមវលឌីណាយកនីซูនឌហ្ហាបវលហ្វិដតវឡាយុនហ្វីកូនហាហ្វីសប៊ីលឡាហ៍فبشرهم بعذاب أليم سورة التوبة آية 34មានន័យថាហើយចំពោះអ្នកដែលគិតតែប្រមូលមាសប្រមូលប្រាក់ហើយពួកគេមិនបានបរិច្ចាគនៅក្នុងបុព្វហេតុរបស់អល់ឡោះគឺមូហាម៉ាត់ជូណៃផ្ដល់ដំណឹងរីករាយដល់ពួកគេចុះថានឹងទទួលបាននូវតន្តកម្មដ៏មហាសែនឈឺចាប់បំផុតអញ្ចឹងមានន័យថាបុគ្គលណាហើយដែលគិតតែប្រមូលលៀបសក្ការៈដែលជាមាសជាប្រាក់នេះដល់អល់ឡោះជាម្ចាស់ជាអ្នកប្រោតឲ្យហើយគាត់ផ្លេចបំពេញកតាបកិច្ចរបស់មាសនិងប្រាក់នេះពេលណាដែលគ្រប់លក្ខខណ្ឌនោះគឺគាត់នឹងទទួលជំនួសមកវិញនូវតន្តកម្មដ៏មហាសែនជាចាប់មិនមែនមានន័យថាគាត់រួចខ្លួនទេសប្បាយនៅលើលោកីយ៍មែនបើគេណាពេលណាដែលគាត់បំផ្លេចកតាបកិច្ចធ្វើផ្លេចកតាបកិច្ចរបស់វាគឺគាត់ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់អល់ឡោះជាម្ចាស់នៅពីយើងមូហាម៉ាត់សាឡាមក៏បានរំលឹកនៅក្នុងបញ្ហានេះផងដែរថាម៉ាមិនសាហ៊ីប៊ីザហាប៊ីនវ៉ាឡាហ្វិដតិនឡាយូអាឌីមិនហា ហុកកាហ អ៊ីឡា អ៊ីザកាណាយោមលគីយ៉ាមាទី ស៊ុហ្វិហាត លាហ៊ូ សាហ្វាអ៊ីហ៊ូ មីន នារិន ហ្វា អ៊ូហ្មី អាឡៃហា ហ្វី នារី ជាហ៊ាន់នាំ ហ្វា យុខ្វា ប៊ីហា ជាំប៊ូហ៊ូ វ៉ាជាប៊ី វ៉ាជាប៊ីនូហ៊ូوظهره كلما برودت ردت له في يوم كان مقداره 50000 سنه ដែលនេះមានបញ្ជាក់នៅក្នុងគិតាបមូស្លីមផងដែរមានន័យថាម្ចាស់ទ្រព្យសម្បត្តិម្ចាស់ទ្រព្យសម្បត្តិដែលជាមាសឬក៏ជាប្រាក់ដែលគាត់មិនបានបំពេញនៅកតបកិច្ចរបស់មាសនិងប្រាក់ទីនោះគឺដល់ថ្ងៃបរលោកហើយគីយ៉ាម៉ាត់គេនឹងយកមាសប្រាក់របស់គាត់ដែលជាសម្បត្តិដែលគាត់ប្រឹងប្រមូលទុកនៅលើលោកីយ៍នេះធ្វើទៅជាផ្ទាំងមាសមួយដុំដែលមកពីភ្លើងនរកាភ្លើងនរកហើយគេនឹងយកវាផ្ទាំងនេះផ្ទាំងលោហៈធាតុទាំងពីរនេះយកទៅដុតក្នុងភ្លើងនរកឲ្យក្តៅបន្ទាប់មកគេយកវាមកអ៊ុតមុខរបស់គាត់ថ្ងាស់របស់គាត់ថ្ងាស់របស់គាត់ជំហៀងខ្លួនរបស់គាត់នៅក្នុងរបស់គាត់
ហើយរាល់ពេលដែលបន្ទះលោហៈនេះមាសប្រាក់នេះវាតិចគេនឹងយកវាទៅដុតម្ដងទៀតឲ្យក្ដៅដល់កម្រិតរបស់វាហើយគេយកមកដាក់តនកម្មដោយរូបភាពទី1ដែរគេធ្វើដូច្នេះរហូតដល់ថ្ងៃកាត់សេចក្ដីហើយនបីបានរំលឹកផងដែរថានៅថ្ងៃនោះគឺស្មើនឹងក្នុងមួយថ្ងៃគឺស្មើនឹង50,000ឆ្នាំនៃថ្ងៃលោកីមានន័យថាមួយថ្ងៃនៅក្នុងថ្ងៃបរលោកគឺមានរយៈពេល50,000ឆ្នាំបើគិតជាឆ្នាំនៅក្នុងលោកីនេះចានេះគឺបាបកម្មផងដែរហើយរយៈពេលដែលត្រូវបាបកម្មនេះវែងអន្លាយមិនមែនជារឿងមួយតិចទេយ៉ាអញ្ចឹងមានន័យថាទ្រព្យសម្បត្តិនេះត្រូវតែគ្រប់លក្ខខណ្ឌត្រូវតែចេញពុះវិជាកតបកិច្ចរបស់យើងប្រភេទទ្រព្យសម្បត្តិទី3ដែលជាប់ zakat ពេលណារវគ្រប់លក្ខខណ្ឌគឺអរុទិយរៈមានន័យថាផលដែលបានមកពីចំនួនជួញដូរផលចំណេញពីបានមកពីជាការចំនួនជួញដូរនេះឯងឬក៏រលអ្វីៗការចំនួនជួញដូរកន្លែងនេះគឺអ៊ុលម៉ាចង់ពន្យល់ថារលអ្វីមួយដែលមានតម្លៃឲ្យស្របច្បាប់យើងដាក់លក់ឲ្យនឹងទិញអានឹងមានន័យថាវាជារូបភាពនៃការចំនួនណាហើយដើម្បីបានផលចំណេញអញ្ចឹងសូម្បីតែរបស់នឹងតូចអមកដាស់មួយសន្លឹកឬក៏លក់ចំនួនជួញដូរប្រភេទកដាស់ឬក៏ប្រភេទបិចឬក៏សម្ភារៈផ្សេងផ្សេងដែលហាឡាលគឺត្រូវតែជាប់ zakat ឲ្យកាលណាគ្រប់លក្ខខណ្ឌរបស់វាណាដែលយោងទៅតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានជាម្ចាស់ដែលទ្រង់បានមានបន្ទូលថាយ៉ាអាយូហលឡាហ្ស៊ីណាអាមនុអំហ្វីកូមិនតៃជីបាតីម៉ាកសបតុមសូរ៉ាលបកេរ៉ាអាយ៉ាទី267ដែលមានន័យថាអោបណ្ដាអ្នកដែលមានជំនឿចូលពួកអ្នកបរិច្ចាគអំពីរបស់ល្អល្អអ្វីដែលអ្នកបានទទួលផលអញ្ចឹងមានន័យថាផលដែលអ្នកបានទទួលពីអល់ឡោះជាម្ចាស់នេះគ្រប់លក្ខខណ្ឌគឺអ្នកត្រូវតែបរិច្ចាគនេះជាការបញ្ជារបស់អល់ឡោះហ៊ូស៊ុបហានជាម្ចាស់ជាវាទៅជាកតាបកិច្ចត្រង់ចំណុចនេះហើយដែលអ៊ូលម៉ាបានរំលឹកផងដែរថាអាយត្តនេះគឺតកតងទៅនឹងអរុទិយរៈមានអ្នកតកតងទៅនឹងចំនួនជួញដូរព្រោះយើងឃើញជាក់ស្ដែងហើយថាទ្រព្យសម្បត្តិដែលឬក៏បុគ្គលដែលមានទ្រព្យសម្បត្តិហោហៀគឺជាអ្នកជួញដូរនឹងឯងនៅលើពិភពលោកនេះអញ្ចឹងអត់មានរឿងថាការជួញដូរមួយនៅក្នុងជំនឿសាសនាឥស្លាមដែលវាបានវិផលទាំងអស់បានមកពីអល់ឡោះជាម្ចាស់នោះគឺមិនបំពេញកតាបកិច្ចគឺយើងខុសហើយអញ្ចឹងត្រូវតែទៀមទាឲ្យអ្នកដែលធ្វើចំនួនជួយដោត្រូវតែស្វែងយល់អំពីច្បាប់ហើយយើងលះបង់ព្រោះពេលណាដែលយើងលះបង់ទៅផ្លូវរបស់អល់ឡោះនឹងសងឲ្យការជួយដោរបស់យើងនឹងគឺទទួលបាននូវការកើនឡើងក្នុងភាពចំណេញឬក៏ផលល្អផ្សេងផ្សេងផងដែរប្រភេទទ្រព្យសម្បត្តិទី4ដែលជាប់ zakat ពេលណាដែលគ្រប់លក្ខខណ្ឌគឺ al-hubub was-thimar គឺក្របធញ្ញជាតិឬក៏ផល្លានុផលផ្លែឈើប៉ុន្តែទាំងក្របធញ្ញជាតិទាំងផ្លែឈើនេះអ៊ូលាម៉ាមានការដាក់កំណត់ដាក់លក្ខខណ្ឌមួយថាប្រសិនបើវាជាប្រភេទក្របធញ្ញជាតិឬក៏ផ្លែឈើដែលអាចទុកបានយូរហើយវាជាចំណីមនុស្សវាជាចំណីសម្រាប់ទៅវាជាចំណីអញ្ចឹងប្រសិនបើវាមិនអាចទុកបានយូរក្របធញ្ញជាតិនោះឬក៏ផ្លែឈើនោះមិនជាប់សកាត់ទេឬក៏វាអាចទុកបានយូរប៉ុន្តែវាមិនមែនប្រភេទចំណីទេអញ្ចឹងក៏មិនចូលនៅក្នុងលក្ខខណ្ឌដែលថាជាប់ zakat ផងដែរអញ្ចឹងឧទាហរណ៍ថាដូចជាស្រូវសាលីព្រៅបាលេអីទាំងអស់នេះសុទ្ធតែជាចំណីហើយអាចស្តុកទុកបានយូរដូចជានៅគ្នាដែរផ្លែរហូរម៉ាឬក៏ទៅពេញបាយជូរក្រៀមវាសុទ្ធតែជាចំណីចំអែតហើយអាចទុកបានយូរ
ដោយយោងទៅលើបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលទ្រង់បានរំលឹកជាលក្ខណៈទូទៅសម្រាប់ក្របធុញជាតិដែលបានដោះចេញពីផែនពីដីនេះនៅក្នុងបន្ទូលរបស់ទ្រង់ថាវ៉ាមីម៉ាអខរយាណាលកុមមីនាលអរហើយនឹងអ្វីដែលយើងបានបញ្ចេញពីផែនដីនេះមកឲ្យពួកអ្នកចឹងមានន័យថាផលានុផលដែលអ្នកទទួលបានគឺអ្នកត្រូវតែគិតគូរអំពីកតបកិច្ចរបស់វាគឺការចិញ្ចឹមសកលនេះឯងហើយនឹងបន្ទូលរបស់អល់ឡោះថាវ៉ាទូហុកកហ៊ូយ៉ាវមហាសោឌីចូលអ្នកបំពេញកតបកិច្ចរបស់វាដើមឈើផ្លែឈើកបធុញជាតិនេះនៅថ្ងៃដែលអ្នកច្រូតកាត់ចឹងនេះជាបន្ទូលរបស់ឡានេះបង្ហាញអំពីផលដែលបែរទទួលបានគឺត្រូវតែជាប់សកាត់បើវាគ្រប់លក្ខខណ្ឌរបស់វាដូចនេះដែរប្រសាសន៍របស់នប៊ីសុសឡាមនៅក្នុងប្រសាសន៍របស់លោកមួយថាហ្វីម៉ាសកតិសសម៉ាអ៊ូវលអ៊ូយូនូវកានាសារីយ៉ានអលអស្រូវហ្វីម៉ាសុគីយ៉ាប៊ីននុតហ៊ីនិសវលអស្រីមានន័យថារលដំណាំរលផ្លែឈើដែលត្រូវមេឃស្រោចស្រពឬក៏វាបញ្ចេញពីទឹកអណ្ដូងឬក៏ទឹកហូរមកឬក៏ឫសរបស់វានឹងស្រូបយកទឹកនឹងដើម្បីចិញ្ចឹមសរីរាង្គកាយរបស់វាដើម្បីវាបានផលបានផ្លែទៅនោះនៅពីថាអានឹងគឺត្រូវយ៉ាងម៉េចអលអូស្រុះគឺ1ភាគ10 10យក1ហើយប្រសិនបើផលដំណាំនោះឬក៏ផ្លែឈើនោះឬក៏ក្របធុញជាតិនោះវាបានផលមកប៉ុន្តែតាមរយៈនៃការមុននឹងបាននេះគឺចំណាយលុយកាក់ដើម្បីទិញទឹកដើម្បីទិញអីគត់គង់ដើមឈើនឹងឬក៏ថែរក្សាដើមឈើនឹងអានឹងគឺ nisful usri មានន័យថា20បញ្ញោ1មិនមែន10យោ1ទេ20យោ1មានពាក់កដាលអាការមិនពាក់កដាលការមិនចំណាយទៀតចឹងកន្លែងនេះគឺចង់សំដៅទៅលើថាដើមឈើខ្លះឬក៏រដូវខ្លះកសិករក្តីឬក៏អ្នកធ្វើស្រែក្តីគឺគាត់ពេលខ្លះគឺគាត់អត់ត្រូវការចំណាយលុយទឹកអីទេអមតខែភ្លៀងរដូវវស្សាចឹងគាត់កិនតែចាំតែថែព្រោះវាទឹកអីបបោអត់មានត្រូវចំណាយទាំងអស់ដូចជាអ្នកធ្វើស្រូវជាដើមរដូវខ្លះគឺអត់មានត្រូវការចំណាយទឹកអីទេចឹងពេលណាដែលយើងអត់ចំណាយអីទេផលដែលយើងបានមកនោះគឺអល់ឡោះនប៊ីបានរំលឹកថាមួយគឺ10ដក1កាលណាវាគ្រប់លក្ខខណ្ឌរបស់វាផ្ទុយទៅវិញប្រសិនបើផលដំណាំរបស់គាត់បាននៅក្នុងរដូវណាមួយដែលគាត់ត្រូវការចំណាយទឹកដើម្បីអីដើម្បីផ្គត់ផ្គង់ផលដំណាំរបស់គាត់ចឹងអល់ឡោះយកតិចជាងនឹងមានន័យថា10យក1ហើយពុះជា2ទៀតសំដៅទៅលើ20បានយក1ចឹងតិចណាអល់ឡោះយកតិចប្រភេទផលឬក៏ប្រភេទសម្បត្តិទី5ដែលជាប់ zakat ពេលណាវាគ្រប់លក្ខខណ្ឌ al ma'adin wa rikas មានន័យថាជាលោហៈធាតុដែលមានតម្លៃហើយគេយកចេញពីដីមកមានន័យថាក្រៅពីមាសនិងប្រាក់អានេះសំដៅទៅលោហៈធាតុផ្សេងៗដូចជាស្អីដូចជាអាចនិយាយថាមាសក៏ដោយប្រាក់ក៏ដោយរ៉ែមាសក៏ដោយរ៉ែប្រាក់ក៏ដោយឬក៏រ៉ែទងដែងឲ្យតែជារបស់ដែលមានតម្លៃគេចាត់ទុកថាជាម៉ាអាឌីនអានឹងគឺដែលវាដែលអល់ឡោះជាម្ចាស់បង្កើតវានៅក្នុងដីហើយដែលមនុស្សទាញវាយកមកដើម្បីប្រើប្រាស់ឲ្យទទួលបាននៅទ្រព្យសម្បត្តិមហាសាលដោយសាររ៉ែទាំងអស់នេះចឹងត្រូវជាប់សកាត់ត្រូវជាប់សកាត់ក្រៅពីរបស់ដែលគេកប់មានន័យថាប្រសិនរបស់ដែលគេកប់ទុកនឹងគេហៅថា regress គឺណែកំណប់ចឹងកំណប់នេះប្រសិនបើមានផោះតាងថាជារបស់បុគ្គលណាអានឹងត្រូវបុគ្គលឲ្យគេមានសញ្ញាសម្គាល់ឈ្មោះមានអីទៅគេបាត់គេភ្លេចអីទៅអានទៅឲ្យគេប៉ុន្តែបើសិនវាកប់ទុកសម័យកាលពីណាមកហើយដែលយើងថាវាអត់មានសញ្ញាសម្គាល់អីសោះ
ចាត់ទុកទៅជាកំណប់ដែលជីកបានជារបស់ដែលមានតម្លៃមហាសាលពេលខ្លះអ្នកខ្លះក៏បានតិចអ្នកខ្លះក៏បានច្រើនប៉ុន្តែវាកម្រនឹងជួបប៉ុន្តែក្នុងករណីច្បាប់ដែលបង្ហាញថាប្រសិនបើវាជាកំណប់អានឹងក៏ត្រូវជាប់សកាត់ដែរគឺគេចែកជាដោយប្រសាសន៍របស់នប៊ីថាហ្វីរីកាស៊ីអលខុំសការចែកសកាត់បានកំណប់បានមួយនេះគឺរហូតមានន័យថាចែកជា5ប្រភេទត្រូវយក1/5អញ្ចឹងមានន័យថាច្រើនដោយសារយើងអត់មានចំណាយទេអញ្ចឹងហើយក៏អាចមានការឯកភាពរបស់អ៊ូឡាម៉ាផងដែរថាអ្វីដែលយើងទទួលបានពីដីមកនេះដែលយើងជីកទៅវាជួបណាជាសំណាងដែលវាមិនមានសម្គាល់អីដែលជារបស់ណាណាទេនោះគឺត្រូវតែជាប់សកាត់ហើយហើយចំណុចទាំងអស់នេះយើងឃើញថាយោងតាមបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលរំលឹកអំពីទ្រព្យសម្បត្តិដែលទទួលបាននេះជាប្រភេទលោហៈធាតុក្តីឬក៏ជាប្រភេទកំណប់ក្តីនេះក្នុងវិធិនៅក្នុងបន្ទូលរបស់អល់ឡោះថាវ៉ាងហ្វីកូមីនតយយីបាទីម៉ាកសបតុមវ៉ាមីម៉ាអខរជណាឡាគុមមីនអល់អរមានន័យថាចូលពួកអ្នកទាំងអស់គ្នាបរិច្ចាគអំពីរបស់ល្អល្អនៅអ្វីដែលអ្នកទទួលបានហើយនឹងអ្វីដែលយើងបញ្ចេញឲ្យពួកអ្នកអំពីដីអញ្ចឹងវាអាចជាផលដំណាំវាអាចជាកំណប់វាអាចជាលោហៈធាតុផ្សេងៗណាដូចជារ៉ែអីជាដើមយើងឃើញថានៅលើពិភពលោកនេះគឺប្រទេសណាដែលមានរ៉ែសូម្បីតែប្រេងគេហៅប្រភេទមាសខ្មៅពីព្រោះវាមានតម្លៃខ្លាំងណាស់ចឹងក៏ជាប់សកាត់ដែរប៉ុន្តែត្រូវមើលលក្ខខណ្ឌរបស់វាហើយតកតូននឹងលក្ខខណ្ឌជាប់សកាត់ប្រមាណហើយត្រូវហូតយ៉ាងម៉េចដកយ៉ាងម៉េចអីនោះអានឹងគឺមាននិយាយនៅក្នុងចម្ពោះផ្សេងមួយទៀតដែលយើងនឹងអាចជួបនៅពេលក្រោយអ៊ីនសាអល់ឡោះហាដាវ៉ាសលឡានាប៊ីជីណាមូហាំម៉ាឌីវ៉ាអាលីវ៉ាសលឡាអ៊ីម៉ៃនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ